សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹង audio យើងសិក្សាតងជាមួយនឹងរបៀបនៃការបំបែកសំឡេងចេញពី video clip របៀបដំឡើងសំឡេងឬក៏បន្ថយសំឡេងហើយមួយទៀតនោះតកតងជាមួយនឹងរបៀបនៃការ import audio ចូលក្នុង project អញ្ចឹងឧទាហរណ៍ថាយើងមាន clip video មួយដែលមានសំឡេងអញ្ចឹងយើងគ្រាន់តែឥឡូវយើងតម្លាក់ clip video នេះយើង click តម្លាក់វាមកដើម្បីចូលក្នុង track អញ្ចឹងនៅក្នុង clip video នេះគឺវាមានសំឡេងយើងពិនិត្យមើលខាងក្រោមនេះវាមានរលកសំឡេងបញ្ជាក់ថា video clip ហ្នឹងគឺមានសំឡេងឥឡូវខ្ញុំតម្លាក់មួយទៀតចូលឥឡូវខ្ញុំទាញ head indicator ដាក់នៅកន្លែងនេះហើយខ្ញុំ click ទៅលើ clip video នេះដើម្បីធ្វើការតម្លាក់វាអញ្ចឹងសម្រាប់មួយនេះគឺវាអត់មានទេដោយសារវាអត់មានរលកសំឡេងពេលណាយើង play លើវាគឺវាអត់ឮសំឡេងទេអូខេឥឡូវខ្ញុំលុបនេះចេញហើយខ្ញុំ right click យកពាក្យថា delete ឥឡូវឧបមាថាខ្ញុំចង់ធ្វើការបំបែកសំឡេងមានន័យថាយើងដកសំឡេងចេញពី video clip ហ្នឹងយើងគ្រាន់តែ right click ហើយយើងយកពាក្យថា separate audio ឬក៏យើងអាចប្រើប្រាស់ shortcut key គឺ control បូកជាមួយនឹង shift បូកជាមួយនឹង s យើង click លើវាមកអញ្ចឹងនេះគឺជាសំឡេងយើងអាចដកចេញបានបើសិនបើយើងកាន់តែយើងអត់ចង់ប្រើយើងអាចលុបវាហើយយើងអាចប្រើសំឡេងផ្សេងមួយចំនួនវាបានអញ្ចឹងក្នុងករណីខ្លះយើងលុបវាដោយចៃដន្យឧទាហរណ៍យើងលុបវាឧទាហរណ៍អញ្ចឹងបើសិនបើករណីយើងចង់ធ្វើការប្រើប្រាស់វាវិញអញ្ចឹងយើងត្រូវការទៅរក clip video នឹងមកទៀតប៉ុន្តែសម្រាប់ Capcut គឺអត់ទេគឺវាអាចធ្វើការ restore សំឡេងនឹងត្រឡប់មកវិញដោយយើងចូលទៅកន្លែងមិញដដែលឬក៏យើងប្រើប្រាស់ shortcut key យើង click select ទៅលើសំឡេងហ្នឹងហើយយើងចុច control shift f អញ្ចឹងគឺវាត្រឡប់មកវិញឃើញទេនេះបើយើងចង់បំបែកវាគឺយើងចុច control shift f អញ្ចឹងគឺវាដកចេញអូខេអញ្ចឹងឥឡូវខ្ញុំលុបវាចេញហើយខ្ញុំចាប់បានធ្វើការ restore វាមកវិញគឺ control shift f ហើយក្នុងករណីយើងចង់ធ្វើការសេរីវាឥឡូវថាយើង play វាឃើញយើងឮសំឡេងអញ្ចឹងយើងអាចធ្វើការសេរីវាបានដោយយើង click select ទៅលើសំឡេង click select ទៅលើ video clip ហ្នឹងហើយយើងចូលទៅកន្លែង audio អញ្ចឹងនៅកន្លែង audio នៅកន្លែងនេះគឺប្រើដើម្បីធ្វើការតម្លើងវាគេដាក់ volume ឬក៏ volume ហ្នឹងគឺយើង click ទាញវាទៅឆ្វេងដើម្បីបន្ថយវាទាញវាមកស្ដាំដើម្បីធ្វើការតម្លើងវាហើយបើយើងចុចកន្លែងនេះគឺវាធ្វើការ restore វាមកវិញអូខេហើយកន្លែងនេះគឺ fade in fade out យើងនឹងរៀននៅមេរៀនក្រោយឬក៏មួយទៀតនោះគឺយើងអាចយក cursor របស់យើងដាក់នៅកន្លែងនេះ click យើងដាក់វាចេញសញ្ញាព្រួញឡើងលើចុចក្រោមរបស់នេះទាញវាឡើងលើចុចក្រោមដើម្បីធ្វើការបន្ថយសំឡេងវាអូខេឥឡូវខ្ញុំលុបវាសិនខ្ញុំ right click ខ្ញុំយកពាក្យ delete មួយទៀតគឺយើងអាចយកសំឡេងឥឡូវខ្ញុំ clip ទាញវីដេអូនេះដាក់ចូលអូខេយើងអាចយកសំឡេងពីក្នុង audio នេះយើង click លើវាមកហើយវាមានសំឡេងជាច្រើនអញ្ចឹងយើងគ្រាន់តែ click ទៅលើសញ្ញាលេខបុកដើម្បីធ្វើការតម្លាក់វាឥឡូវប្រហែលថាខ្ញុំចង់ធ្វើការតម្លាក់វានៅកន្លែងនេះអញ្ចឹងយើងធ្វើការ click ទៅលើសញ្ញាលេខបូកមកចុះវាធ្លាក់ចូលតែម្ដងឃើញទេអានេះគឺជាសំឡេងពេលណាយើង play ទៅវាឮសំឡេងឥឡូវខ្ញុំលុបចេញអញ្ចឹងយើងអាចធ្វើការតម្លាក់សំឡេងបានទៀតឧទាហរណ៍ថាខ្ញុំចង់ដាក់សំឡេងផ្សេងទៀតអញ្ចឹងឥឡូវខ្ញុំចូលទៅកន្លែង sound effect អូខេខ្ញុំចង់តម្លាក់អានេះចូលអញ្ចឹងខ្ញុំ click លើវាមកឃើញគឺវាធ្លាក់ចូលអញ្ចឹងនៅក្នុងនេះវាមាន music វាមាន sound effect មានន័យថា effect សំឡេងដូចជាសំឡេងទឹកភ្លៀងសំឡេងសត្វយំអីគឺនៅក្នុង sound effect ហ្នឹងអូខេអញ្ចឹងអានេះគឺជាការយកសំឡេងមកប្រើប្រាស់ឥឡូវខ្ញុំលុបចេញសិន right click លើវាមកហើយចុចទៅលើ delete យើងអាចយកសំឡេងពីក្រៅមកប្រើដែរយើងចូលទៅកន្លែង media ហើយយើង click ទៅលើ import យើងចូលទៅយកសំឡេងដែលយើងចង់យកមកប្រើអូខេឥឡូវខ្ញុំយកកន្លែង music នេះខ្ញុំ click select លើវាចុចពាក្យ open អញ្ចឹងគឺវាធ្លាក់ចូលនៅក្នុងកន្លែងmedia ហើយបើយើងចង់យកមកប្រើទេគឺយើង click ទៅលើសញ្ញាលេខបូកហ្នឹងឬក៏យើង click ទាញមកតម្លាក់កន្លែងណាដែលយើងចង់ដាក់វាយើងបន្លែងវាមកហើយយើង play មកនេះគឺវាលើហើយក្នុងការសេរីគឺយើងចូលទៅកន្លែងនេះសេរីតម្លើងសំឡេងឬក៏បន្ថយសំឡេង fade in ឬក៏ fade out មួយទៀតគឺយើងអាចធ្វើការ import សំឡេងហ្នឹងតាមរបៀបមួយទៀតឥឡូវខ្ញុំលុបចេញសិនខ្ញុំ delete ចោលઅનેខ្ញុំ delete ចោលដែរអូខេខ្ញុំប្រួមវាតូចបន្តិចអូខេទាញវាគេទាញរបៀបនេះមកខ្ញុំចូលទៅកន្លែងណាខ្ញុំទុកសំឡេងហ្នឹងមកខ្ញុំទុកវានៅក្នុង music នេះខ្ញុំគ្រាន់តែទាញ
click សំឡេងហ្នឹងទាញវាមកហើយដាក់ឲ្យចូលនៅកន្លែង Capcut ហ្នឹងហើយយើងយក cursor របស់យើងចង់ដាក់នៅកន្លែងណាយើងចង់ដាក់ក្នុង track យើង move cursor ហ្នឹងដាក់ក្នុង track មកតែបើយើងដាក់នៅក្នុងកន្លែង media យើងដាក់កន្លែង media ឥឡូវខ្ញុំដាក់ក្នុង track អញ្ចឹងខ្ញុំបន្លែងមកឃើញគឺវាតម្លាក់ឲ្យយើងតែម្ដងអញ្ចឹងវាធ្លាក់នឹងធ្លាក់នៅទីតាំងរបស់ head indicator នេះបើយើងដាក់ head indicator នៅកន្លែងណាអញ្ចឹងវានឹងធ្លាក់នៅកន្លែងហ្នឹងឥឡូវខ្ញុំលុបចេញឥឡូវខ្ញុំចង់ធ្វើការដាក់វាចូលនៅក្នុង media ខ្ញុំចូលទៅយកសំឡេងហ្នឹងហើយខ្ញុំ click ទាញមកហើយខ្ញុំទាញវាធ្វើម៉េចដាក់ចំកន្លែង Capcut ហ្នឹងហើយខ្ញុំ move cursor មកដាក់នៅកន្លែងយើងសង្កត់ឲ្យជាប់កុំឲ្យតន់ឡែងដាក់ចូលកន្លែង media ហ្នឹងហើយយើងបន្លែងវាមកអញ្ចឹងគឺវាធ្លាក់ចូលនៅក្នុងកន្លែង media តែម្ដងហើយបើយើងចង់ប្រើប្រាស់ទេគឺយើង click ទៅលើសញ្ញាលេខបូកមកវាធ្លាក់ចូលតែម្ដងអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងរៀនតកតងជាមួយនឹង audio យើងរៀនតកតងជាមួយនឹងរបៀបនៃការតម្លើងសំឡេងឬក៏បន្ថយសំឡេងរបៀបបំបែកសំឡេងហើយនឹងរបៀបនៃការ restore សំឡេងមកវិញហើយនឹងរបៀបនៃការយកសំឡេងនៅក្នុង audio យកមកប្រើប្រាស់ហើយនឹងរបៀបនៃការ import សំឡេងយកមកប្រើប្រាស់នៅក្នុង project អញ្ចឹងសូមអរគុណសូមជម្រាបលា